ពោធិ៍សាត់បាត់ដំបងសៀមរាបបានពរទាំងអស់ដែលបានស្ដាប់ឮនៅការផ្សាយសំឡេងព្រះធម៌ព្រះធម៌ប្រព្រឹត្តទៅដើម្បីជាប្រយោជន៍និងសេចក្តីសុខដល់សាធុសប្បុរសប្រុសស្រីគ្រប់រូបទាំងអស់ដែលប្រាថ្នានៅសេចក្តីសុខដែលជាសេចក្តីសុខខាងក្នុងរបៀបបង្កើតនៅធម៌ពលផ្លូវចិត្តហើយចិត្តហ្នឹងគឺមានធម៌ពលមានលំនឹងនៅក្នុងជីវិតបើចិត្តអត់ធម៌ពលទេក៏មិនអាចជំនះជាមួយនឹងបញ្ហាជីវិតបានដែរបើព្រះអង្គសម្ដែងលោកនេះគឺវាអត់ស្មើទេវាអត់រៀបស្មើណាលោកហ្នឹងកលេកកឡុកកលេកកឡុកចឹងណាវាខ្ពស់ទៀបខ្ពស់ទៀបចឹងទៅថ្ងៃខ្លះទៅក៏ជួបរឿងសំណុកទៅតែថ្ងៃខ្លះទៅក៏ជួបរឿងຕົកទៅថ្ងៃខ្លះសប្បាយរីករាយព្រោះគេសរសើរទៅណាញោមតែថ្ងៃខ្លះទៀតក៏កើតຕົកព្រោះគេនន្ទាទៅពេលខ្លះសប្បាយចិត្តព្រោះបានយូរតែពេលខ្លះក៏កើតຕົកព្រោះបាត់យូរស្មើមិនស្មើញោមប៉ុណ្ណឹងអត់ស្មើទេណាហ្នឹងហើយគេហៅថាខ្ពស់ហើយនឹងទាបធម្មតានៅពេលអារម្មណ៍ខ្ពស់កើតឡើងបានទទួលអារម្មណ៍ខ្ពស់អារម្មណ៍ល្អហ្នឹងណាចិត្តហ្នឹងវាកើតអីញោមចិត្តហ្នឹងសប្បាយហ៎បាយអាគេហៅសប្បាយមាំហ៎ហ្នឹងពេលបានអារម្មណ៍ល្អអារម្មណ៍ប្រសើរអារម្មណ៍ខ្ពស់ញ៉ាំបិទមាត់ចិត្តទេអត់មានអ្នកណាបខំហ្នឹងក៏អាចញញឹមអាចសើចបានពេលខ្លះច្រឡំដែរញឹមដើរសើចម្នាក់ឯងហ្នឹងពេលបានលៀបពេលបានសិរីសួស្តីតែដល់ពេលពលត្រូវនៅអារម្មណ៍ទាបអារម្មណ៍អត់ល្អចិត្តហ្នឹងវាស្ងួតវាបដិខៈវាថ្នាំងថ្នាក់វាទៅតែងវាអត់សំណុកណាបាត់យូរទៅបានຕົកទៅមិនស្រួលទៅមានបញ្ហាកើតឡើងតាមផ្លូវចិត្តហ្នឹងនឹងឯងគេហៅថាលោកដែលមិនស្មើលោកហ្នឹងគឺលោកធម៌ដែលមានប្រចាំលោកហ្នឹងតែទៅចង់ឲ្យលោកធម៌ហ្នឹងប្រព្រឹត្តទៅតាមចិត្តមិនបានណាញោមណាចិត្តហ្នឹងវាចង់បានលោកដែលស្មើប៉ុន្តែធម្មជាតិនៃលោកនេះវាអត់ស្មើទេដូចអាត្មាលើកមកមិញចឹងតែចិត្តអត់ទេចិត្តចង់បានលោកដែលស្មើតែវាអត់ស្មើទៅតាមចិត្តវាធ្វើឲ្យចិត្តហ្នឹងមិនសប្បាយនៅក្នុងទុក្ខសច្ចៈមួយហ្នឹងហៅថាយ៉ាំបច្ឆាំងនលបតិតាមបិទុក្ខាំងការដែលប្រាថ្នាចង់បាននៅរបស់ណាហើយមិនបាននៅរបស់នោះការប្រាថ្នាហ្នឹងវាជាទុក្ខទុក្ខណាញោមណាមិនថាអ្វីជាអ្វីទៅទេចង់ឲ្យវាដូចដើមចង់ឲ្យវាល្អដូចពីមុនមកវាទៅមិនរួចទេដូចចង់ឲ្យស្ថានភាពឥឡូវហ្នឹងទៅដូចមុនឆ្នាំ2019ទៅមិនរួចទេបានអង្គុយពិបាកចិត្ត ញោមដូនជីដឹងខ្លួនហើយណាក្នុងមួយខែយ៉ាងហើយក៏មានញោមប្រធានចាត់តបន4 5 6 7ដងអីដែរចុះឥឡូវមួយខែមិនទេអឺប្រែប្រួលថាអីតែញោមអាត្មាពេលខ្លះមួយខែបានតែមួយរោងទេណាមុនកូវីដ19 30ថ្ងៃផាត់15ថ្ងៃចោលបាត់ហើយដើរតែចង់ហ៎ចង់ណាមិនចង់ប៉ុន្តែរៀនឃុំក្រងចិត្តថាវាមិនអាចដូចដើមវាមិនអាចដូចដើមទេវាវិវត្តទៅមុខជានិច្ចនឹងឯងគឺសបញ្ជាក់ឲ្យឃើញថាលោកនេះមិនស្មើហើយចិត្តរបស់បុគ្គលដែលប្រាថ្នាចង់ឲ្យលោកនេះទៅតាមចិត្តរបស់ខ្លួនហ្នឹងក៏មិនស្មើដែរចិត្តនោះណាចិត្តនោះមិនស្មើទេណាចិត្តហ្នឹងគេហៅចិត្តខ្ពស់ចិត្តទាបចិត្តមិននឹងណចិត្តរាយមាយចិត្តអណ្ដែតអណ្ដូងដូច្នេះព្រះអរិយបុគ្គលទាំងឡាយឬក៏បុគ្គលដែលមានខ្លួនអប់រំទូមានល្អហើយឈ្មោះថាជាបុគ្គលដែលប្រព្រឹត្តទៅស្មើក្នុងលោកដែលមិនស្មើចង់បានអញ្ចឹងហ៎ញោមតើតែញោមឃើញអានិសង្សថាបើចិត្តនោះអាចប្រព្រឹត្តទៅស្មើក្នុងលោកដែលមិនស្មើបានទៅឈ្មោះថាជាមនុស្សអស្ចារ្យជាបុគ្គលអស្ចារ្យជាអ្នកដែលអាចសាងនៅកំពង់នៃសេចក្តីសុខទុកប្រើប្រាស់សម្រាប់ខ្លួនឯងបានបានញោមមកនៅវត្តអារាមដើម្បីអប់រំទូមានខ្លួនហ្នឹងគឺដើម្បីឲ្យចិត្តហ្នឹងប្រព្រឹត្តទៅស្មើក្នុងលោកដែលមិនស្មើតើណាញោមណាហើយបើនៅជាមួយលោកហ្នឹងទៅវាច្បល់វល់វក់វិញនឹងឯងណាដូចនិយាយហៅម៉េចគេចូលចិត្តហៅភូមិសបុកចាបភូមិអនាធិបតេយ្យណាពិភពលោកយើងហ្នឹងអញ្ចឹងដូចភូមិសបុកចាបដូចភូមិអនាធិបតេយ្យចឹងឯងអញ្ចឹងអាត្មាលើកខាងដើមប៉ុណ្្នឹងទេក៏ខានជួបគ្នាពីរពីសិលហ៎ញោមហ្នឹងហើយវគ្គមុនណាទៅសៀមរាបហើយវគ្គបន្ទាប់ណាជាប់នៅច្បកមាសតែបាននៅលោកជំនួសអត់តែសប្តាហ៍នោះមួយសប្តាហ៍នេះត្រឡប់មកវិញ តងធានបទមុនធានបទហ្នឹងក៏និមន្តចាស់គ្រូលើកពធជាទីសម្ដាប់របស់ញាតិញោមពុទ្ធបរិស័ទជាខាងដើមសិនកណាសូមអរតនីនិមន្តសូមអនុមោទនី។